អស្សាឡាមអាឡៃគុំសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះសាវិកាមកញ៉ាំការអ្នកម៉ាឡេមកចង់មើលរបៀបញ៉ាំការអ្នកម៉ាឡេមកអ្នកម៉ាឡេភាគច្រើនគាត់ការក្នុងហាងបងប្អូនដោយសារតែអ្នកខ្លះគាត់នៅទីក្រុងអញ្ចឹងទៅមកផ្ទះអត់ធំទលាយអញ្ចឹងទៅគាត់ភាគច្រើនជួលហាងគេការក្នុងហាងហ្មងអញ្ចឹងណា ម្ហូបអាហារអីនៅនេះគឺគេជួលចុងភៅធ្វើទាំងអស់ម្ចាស់ការចាំតែចូលខ្លួនទេចឹងពេលចូលដំបងទៅ គឺមានសាច់ញាតិខាងភ្ញៀវខាងប្រុសខាងស្រី នៅចាំខ្លងទ្វារនឹងចាំរាក់ទាក់ភ្ញៀវហើយនៅនេះថ្ងៃការគេមានន័យថាគេកបល់ហើយបើគេការគេកបល់នឹងដូចគេសែនចឹងសែនថ្ងៃផ្សេងដូចថាគេកាកគេសែន7ថ្ងៃមុនឬក៏មួយខែមុនបើថានៅនេះគេកប៉ល់ហ្នឹងគឺភាគច្រើនសឹងថា100%គឺគេពាក់ឈុតសឬក៏ឈុតពណ៌គ្រីមពណ៌ទឹកដោះគោគឺគេកប៉ល់មួយខែឬក៏2ខែទៅគេការហើយគេកប៉ល់អីគេតែងខ្លួនអីធ្វើចមូញ៉ាំអីដូចការអញ្ចឹងគ្រាន់តែថាគេកប៉ល់ឲ្យសះនៅមួយគ្នាពាក់អាវឈុតសសដើម្បីបញ្ជាក់ថាភាពស្អាតស្អំអីចឹងទៅមើលទៅវាឃើញគេហៅថាបរិសុទ្ធអីចឹងណាហើយបើថាឃើញគេពាក់ឈុតផ្សេងផ្សេងពណ៌ផ្សេងផ្សេងឈុតប្រពៃណីបែបពណ៌ហ្នឹងអាហ្នឹងគឺគេការមានន័យថាគេកប៉ល់មួយខែមុនពីរខែមុនរួចហើយហើយគេកំណត់ថ្ងៃការអញ្ចឹងណាគេចង់ការថ្ងៃណាគេកំណត់ថ្ងៃទៅកប៉ល់ហើយគេថាអូកប៉ល់ថ្ងៃនេះកម្រងការថ្ងៃខែក្រោយថ្ងៃការហើយនេះគឺជាថ្ងៃការអញ្ចឹងថ្ងៃការកូនកំមុំកូនកន្លោះអាចជ្រើសរើសពណ៌ឈុតការគេបានហើយគេពាក់តែមួយឈុតទេបងប្អូនគេការគេស្លៀកតែមួយឈុតទេគេអត់ដូរឈុតច្រើនទេអត់ដូរញ៉ៃញ៉ៃទេគេស្លៀកតែមួយឈុតហើយមួយឈុតហ្នឹងដល់ចាប់ការហ្មងហើយការនៅនេះអត់ដូចបងប្អូនអ៊ីស្លាមយើងនៅខាងខ្មែរណាការនៅនេះមិត្តភ័ក្តិអត់មានកេងកំដរកូនកំមុំអីទេអត់មានទេថ្ងៃការគឺគេមកញ៉ាំការមិត្តភ័ក្តិជូនពរមិត្តភ័ក្តិហើយគឺគេទៅហើយទៅផ្ទះគេវិញរៀងរៀងខ្លួនអត់មានហៅកូនកំមុំមកកេងកំដរមុនថ្ងៃការមួយអាទិត្យឬក៏ថ្ងៃកប៉ល់កូនកំមុំគេកប៉ល់យើងទៅកេងយប់គេកប៉ល់ហើយយើងទៅកេងកំដរកូនកំមុំអត់មានទេអត់មានយប់កំដរកូនកំមុំកេងអត់មានទេនៅនេះណាគឺគេកប៉ល់គឺជាថ្ងៃដែលល្អសម្រាប់ដៃគូគេអញ្ចឹងអឺអត់មានកូនក៏អីមិត្តភ័ក្តិអីទៅកេងកំដរអីទេហើយថ្ងៃការក៏ដោយក៏អត់មានមិត្តភ័ក្តិទៅកេងកំដរកូនកំមុំដែរអត់មានទេនៅនេះអាហ្នឹងគឺជាគេហៅថាប្រពៃណីជនជាតិនីមួយៗទេអញ្ចឹងប្រពៃណីជនជាតិម៉ាឡេគាត់អត់មានកេងកំដរកូនកំមុំអីទេហើយបើថាលៀបចមានគឺគេលៀបដែរប៉ុន្តែគេអត់កេងកំដរទេហើយអ្នកលៀបហ្នឹងមិនមិត្តភ័ក្តិទេលៀបតែសាច់ញាតិនៅក្នុងផ្ទះហ្នឹងឯងអ្នកណាចង់លៀបក៏លៀបណាអត់លៀបអត់ទៅហើយមិត្តភ័ក្តិស្និទ្ធស្នាលអត់មានមកលៀបមួយគ្នាទេបើថាចង់លៀបក៏បានដែរថ្ងៃលៀបហ្នឹងថ្ងៃលៀបចមានហ្នឹងណាមកភាគច្រើនគេលៀបពេលយប់អញ្ចឹងណាលៀបឲ្យទៅវិញហើយមិនមែនលៀបឲ្យមកដេកមួយផ្ទះកូនកំមុំតលភ្លឺការមួយគ្នាអត់ទេគេលៀបឲ្យគេទៅវិញអីចឹងណាតែនៅនេះយប់ដែលខ្ញុំធ្លាប់ការយប់ដែលខ្ញុំធ្លាប់ការខ្ញុំធ្លាប់ការនៅម៉ាឡេអញ្ចឹងយប់លៀបចមានហ្នឹងមានតែបងប្អូនខ្លួនឯងស្រីស្រីសាច់ញាតិខ្លួនឯងស្រីស្រីមូលហេតុដែលខ្ញុំអត់មានមិត្តភ័ក្តិនៅប្រទេសគេអញ្ចឹងណាអញ្ចឹងទៅលៀបចមានលៀបអីអញ្ចឹងទៅស្អែកឡើងការមិនស្អែកឡើងកប៉ល់ទេស្អែកឡើងការថ្ងៃកប៉ល់ខ្ញុំអត់លៀបចមានទេតាមដឹងហើយម្ហូបថ្ងៃនេះរៀងខ្វះខាតដោយសារតែភ្ញៀវច្រើនពេកអញ្ចឹងត្រូវគេដួសឲ្យអញ្ចឹងណារាល់ដងមកយើងមិនបាច់ដួសឲ្យយើងដួសខ្លួនឯងបាយមានពីរមុខមានបាយប្រេងបាយសតែខ្ញុំហូបបាយប្រេងដោយសារតែមីកាអែលគាត់ចូលចិត្តហូបបាយប្រេងណាបាយមាន់បាយអីហ្នឹងគាត់ចូលចិត្តណាអញ្ចឹងនៅផ្ទះមិនដែលហូបបាយទេបងប្អូនអើយរើសណាផឹកតែទឹកដោះគោទេនេះបង្អែមពោតរាល់ដងមកកម្មវិធីការគឺម្ហូបអត់ ខ្វះទេបងប្អូនណាមកហូបបាយបដាស្ដាប់ភ្លេងបដា ហើយកន្លែងការគេស្អាតប៉ុណ្ណឹងហើយមានគេត្រៀមកន្លែងថតថតបែបស្អាតស្អាតណាកន្លែងគេតុបតែងសម្រាប់ឲ្យភ្ញៀវមកថតលេងមាន2 3កន្លែងគ្រាន់តែថាខ្ញុំអត់បានថតញ៉ៃញ៉ៃពេកអស់កែក្រោយមកគ្មានអីទេក្រៅពីហូប ហូបអស់ហើយនិយាយគ្នាលេងមួយម្ចាស់ការពី3ម៉ាត់អីចឹងទៅម៉ាក់ក្មេកខ្ញុំកំពុងតែជួបជុំមិត្តភក្តិគាត់ចឹងណាក៏កំពុងតែសំណេះសំណាលគ្នាទៅខ្ញុំឆ្លៀតហូបបាយទៅហើយយើងមកផ្ទះវិញហើយអត់មានអីយូរទេបងប្អូនគ្រាន់តែថាចូលទៅរកកន្លែងអង្គុយហើយមានកន្លែងអង្គុយហើយយើងទៅយកបាយអញ្ចឹងណាទៅយកបាយហើយយកមកហូបហូបឆ្អែតហើយយើងទៅវិញទៅព្រោះថាយើង ស្និទ្ធស្នាលមកកូនកំមុំយើងទៅរាក់តាក់កូនកំមុំមួយម៉ាត់ពីរម៉ាត់ហើយថតមួយគាត់ពីរបីប៉ោះហើយយើងមកទៅតែខ្ញុំអត់ស្គាល់កូនកំមុំទេមកតាមម៉ាក់ក្មេកហូបបាយបដាស្ដាប់ភ្លេងបដាមកញ៉ាំកាយអញ្ចឹងអត់មានរូបភាពអីក្រៅពីហូបទេតែសប្បាយចិត្តឃើញមីកាអែលហូបបាយអូចូលហ่ะហូបបាយអញ្ចឹងចូលចិត្តហើយបាយប្រេងណាស៊ីប្រានីណាស៊ីល្ម៉ក់ណាស៊ីអាយ៉ំ ឲ្យតែបាយរបៀបមានរសជាតិចឹងណាហើយហូបបាយលាយមួយចុកក្លែតនឹងស្អីទៅនេះនេះគឺបងថ្លៃខ្ញុំគាត់បងគេប្រអស់គាត់មេម៉ាយប្តីស្លាប់វីដេអូគាត់ Okey, terima kasih ucapkan kepada rakan-rakan pengantin kita. Ya, Wan, sebentar saya bagi saudara dia dulu. Ha, dipersilakan. Ha, ni ahli keluarga pihak tuan rumah kita sebenarnya. Jadi buat tetamu-tetamu mungkin ada rakan-rakan, ha, jiran-jiran yang nak bergambar, mungkin kita boleh berkumpul. Kita buat satu barisan di belakang saya ni. Ha, senang saya lepaskan satu persatu. Saya faham ada yang lama dah tunggu kan. Daripada awal pukul 7 lagi dah sampai. Karena yang enggak. Eh, enggak. Tôi sang nó qua đây mà. Kentang nè. Okey, terima kasih. Jadi dipersilakan seterusnya. Ha, abang kita ni. Berdua ke grouping bang? Berdua je. Okey, jom silakan. Mana anak kau sendiri? Anak kau pergi pun sendiri. Tahu tu macam mana? Ini cái Kak Umi. Kak Umi. Kak Umi. Kenal ke tak ni? Dia tak muka. Buat dia je muka. Dia tak macam kita, kita tengok kau. Okey, Najib. Kak Umi. Tak ubah. Dia tak ubah pokok. Ubah. Oh, sorry. Okey, terima kasih rumahnya ya. Okey, ibu silakan panggil. Jadi seperti ni grup UNK eh. Grup UNK, alright. Okey, grup-grup daripada UNK dipersilakan. UNK ni apa bang? Universiti? Oh, saya tak universiti, tak tahu. Universiti Malaysia Kelantan, UMK. Saya nak cakap apa UMK tadi? Dia pun tak kenal lagi. Oh, ada lagi? Ada lagi kan? Okey, terima kasih kepada rakan-rakan daripada UMK, Universiti Malaysia Kelantan. Okey, bang, silakan seterusnya. Ah, abang kita yang mana telah pun membuat barisan. Oh, dah beratur kat tengah-tengah. គេតែភ្លេងកំសាត់ពេក អូខេវីដេអូទៅញ៉ាំការគេតែប៉ុណ្្នឹងឯងអរគុណច្រើន bye bye. Jadi buat Ani dan juga Hilal yang mana ingin mendapatkan perkhidmatan saudara Mirza Reza, boleh dapatkan kad nama beliau. Sementara beliau masih ada dalam dewan kita. Saya difahamkan selepas ni beliau akan teman-teman hadirin dan juga hadirat sekalian yang ingin berkembang kenang-kenangan bersama dengan pasangan raja dan juga Banyak lampu dekat eh. Papa. Oh, apa juga eh? Dirakam tak cantik. Papa mai. Tempat makan ada tempat macam food court lah satu tempat tu makanan. La papa. Kedai-kedai banyak-banyak kan. Papa ma. Tempat makan. La papa. Papa. La papa tu. Thai street. La papa tu. Yang